ខ្ញុំប្រមាថឥឡូវនេះគឺកំពុងតែធ្វើនៃការកាត់សសរយើងដើម្បីវាយដាក់កលគ្រប់វានឹងវាយមិនឲ្យជ្រុងគ្នាទេចាំជួយក្រុមតែតែទៅគ្នានេះតែមកក្រុមទេទៅជ្រុងកាកទៅណាចាំក្រុមមកទៅទៅទៅតែខ្លះមកច្រកតែ3វ៉ានហើយទៀតយកខ្លះណាគាត់មកលេងដើមនេះអូខេអានមកឃើញហ្នឹងយកមកមកໄປយកមកមកពីលីផងឡើងវាយវាយទៅណាវាយមកណែខ្វៃខ្លួនណែណាលោវាយសិនអូលោអើយអូទៅទៅទៅមកយកជើមកវាយមកហ្នឹងខ្លាចដួលទេខ្លាចពេលយកជើវាយមកទុកមកត្រឹងដួលជាងលើទៅដួលហើយហើយយកទៅលើនេះមកក្តារក្តារមកនួយនួយនួយដាក់ជួយជួយខាងកាត់ទៅគុំទុយគិតទៅតតអត់ជួយលើនួយនួយទៅកាត់កាត់កាត់អូខេទៅពីរនាក់ដូចនេះហប់កាត់កាត់កាត់ទៅទៅកាត់ទៅកាត់ទៅកាត់ទៅមកមកជើមកពីរបីមកអីមកទៅលើនេះកាត់កាត់ជួយជួយលើអត់ចូលជួយនេះអត់ចូលមកបដាក់ខោណាស្ដាក់ខោអត់ចូលដូចលើអត់មកទេអមកទៅជួយណាហើយហត់មិនរេះដូចចូលមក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 ហើយលោកដៃមឹងលើលោកដៃមឹងលើណាមិនដៃណាលោកដៃមឹងឡងបងយីខ្ញុំសាមិនមិនទេហើយហើយលោកដៃទៅទេគុំទៅគុំទៅគាត់ហេតុណាគេណាលើបងហ៎ទៀតហ៎តាមមីទៀតបងតិចគេមកទៀតបងទៀតបងទៀតបានមើលមើលអរព្រះគុណណារីនេះហើយគុំនេះហើយអបអូបាយបាយបាយតាលោកវៃជឹងលើធ្វើអីចាយាយអូណាយកតាលោកវៃជឹងលើធ្វើអូព្រះទៅណាយើងឲ្យខ្ញុំតិចជឿណាយកជឿហើយលោកអើយអើលោកបាត់ហើយយកឈើទុកឈើអីបងបាក់បាញ់ហើយយកអីមកដល់ហើយខ្ញុំដល់ហើយបានទៅប៉ុណ្ណឹងទីបាទអូយយើងមិនស្គាល់ទេគាត់គាត់ធ្វើយូរស្អាតប៉ុណ្ណឹងនេះគាត់ខាងអូវីអាលីបាទគាត់ដាបាទគាត់ធ្វើឈើមកទឹកខប់អឺខ្ញុំខំអូវទៅដល់ទី10ដើមនៃនេះអីហេតុអាយុនេះនេះទេជួយទេជួយទៅអូយយីមកអែមអែមទៅដល់អូជួយជំនួសអូដល់ក្រកអាក់ដិតអូយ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 ទៅបានទៅបានទៅគូនគូនមកមកទៅអូយថតកាច់អូតែឯងមកទៅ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 លុបលើទៅជួយលើក
ទៅកូនសាំងទៅមកហោះអូយអូយពីម៉ៃកូនសាំងលុកមើលកូនលុកដៃកូនកូនលុកដៃមើលមកអេអេកណ្ដាលទៅលុកមើលណាជិះខាត់យកឡានខាត់ត្រឹមណាមែនអត់ទេទៅវិញទៀនទីជើងមកលោកនេះជាក្រុមតិចក្រុមនេះដាក់ដាក់ធ្វើទួលក្រុមដែរមូលឲ្យឲ្យសិនទេទេដាក់ត្រាព្រឹកនេះព្រឹកនេះអេដាក់ក្រុមណាដាក់ដីជ្រៃជ្រៃទៅណាអូធ្វើជាងមើលធំហ៎មកទៅនេះមកណាទៅលើក្រុមហ៎ក្រុមលើក្រុមហ៎នេះយើងនេះដាក់ឈរទៅគប់ស្រួលមកវាឈឺចង្កេះបាក់បើនេះទៅបាទអេសាក់បាទទេអើយក្រែកក្រែកធ្វើទៅបើអត់មិនសិនហើយឈើយូរណាស់នេះក៏ទូរុញហ្នឹងនោះយ៉ាត់ដាក់យ៉ាងផ្សេងទៅពកក៏អុកពួរក៏ទូស្រុកចាស់ហ្នឹងចាស់ហ្នឹងទៅទៀតនេះណែក៏ទៅហ្នឹងគឺជឿនហ្នឹងធ្វើរកអន់អន់គេហ្មងតាទីអន់អន់ឯងធ្វើនេះយ៉ាងអារបៀបនេះក៏ឈើអីគេឈើអីចាស់ហើយឈើអីឈើអីដើមគេរហាត់ឈ្មោះអីចោពេលឡើងគេណាគេរឹងពេលហ្នឹងពេលឡើងនឹងក្រមក្រមទីនេះអាលួនពេលឡើងក្លែងក្លែងក្រាសតាមទីនេះជិះឡើងជុំនឹងទីតោះទៅកពោះចាតកូនទៅមកជុំវានៅខាងទៅជុំនោះអត់ខ្ញុំតើមកខ្ញុំមកខ្ញុំវាយក្តារស្ទឿនទៅកបាំងហ្នឹងបានដល់បាំងទៅណាទេបាំងទៅគ្នាមើលពីគ្នានោះនៅគ្រូទៅកណ្ដាលមើលទេមកយកគ្នាវាយទៅខាងនេះមកខាងមកបែរនេះបែរណាមកលើកនេះខាងអោនោះណាអោអោអឺមិនដឹងប៉ុណ្ណេះហើយអោក៏តែប៉ុណ្ណេះនឹងអោខ្ញុំទៅមើលទៅអានេះទៅមិនដឹងទេបានព្រោះឈើទេតើបែរទៅព្រោះទៅចាក់នេះមកបែរទៅព្រោះមិនខ្ជិលទៅគប់គប់គប់នេះអត់ទៅចាក់មើលខ្លាច្រាស់ហើយចូលមកហើយច្រាស់ហើយណាត់ច្រាស់ហើយអត់ត្រូវទេងោចាក់ទៅចាំមកគេចាក់ទៅហើយចង់ពុតមកអត់លឺទេអត់ប្រហែលយ៉ាងគេរៀនគាត់ហ្នឹងរកណាស់ណាស់ណាស់កោចប់ចប់ចប់នោះអត់ព្រះនោះសិនណែណែសិនណែកោកោទៅប៉ះពីចាក់ខ្នាតចាក់ខ្នាតទៅនោះយាយជួយចាក់ខ្នាតទៅមកមកដាក់ដាក់ទីមិនសិនមកកែងមកកែងទៅមកទីមេចាក់ទៅប្រវែងនេះចិត្តនេះចាក់ទៅប្រវែងទៅគូនេះក៏ចូលដែរចូលទៅម្ខាងតិចទេអ្ហ៎ងាយក៏ងាយដល់ប្រាប់តែតិចទៅនៅតែមិនដឹងទេគាត់ណាយេ
ងរេងជាងហិញយ៉ាតែតែងយ៉ាទូបតែងលែងមកនេះទូណៃយ៉ាអូតោសិនតោសិនចោលណាអូយខ្លាចក្លាចណាណាមកទប់ច្នៃមួយវើយទៀតទេនេះក្លាចដាច្នៃរមោយន់ស្រំនេះមកហុកទៀតក្លាទៀតលុងហូទៅទេលបអានេះដល់មួយនេះមួយណាគេគេទៅដល់ទីនេះទីទីទេមកនេះលឹកពូទៀតចុះមកជាណាមកបាក់ទីក្លាទៅពូនក្លាច្នៃលាក់ទៅដល់ពូនក្លាទេដល់ក្ដីទេមានទេដល់ពូនក្លាចូលមកយោហាយទីណានេះមិនលៃពីនេះមួយទេមក5បាននេះមកគេមក10ឡមក10មកជឿណាស់លេខ16ណាស់មកតែ16ណាស់16វិញមកសាយចាំមកជ្រុលលើមកលឹងមកលឹងទៅមកហួរទៀតមួយណាស់ចាំ5